នេះគឺជាសម្ភារៈសម្រាប់សិស្សត្បូងត្បូងនៅគាត់រៀនជុំចូលរៀនហើយគាត់ត្រូវការប្រើប្រាស់យើងអាចគ្រប់នេះអាចទិញជុំសិនក្នុងប្រភេទនេះយកទៅប្រើប្រាស់ដោយសារវាមានតែនេះវាមានក្បាលផ្កាហើយមានក្បាលខ្លួនណាបាទនេះក៏ខំជួយផងជាងព្រីចាស់អញ្ចឹងគាត់ថានេះអាចយកមកប្រើបានក្នុងក្បាលវាវាមានក្បាលយកឲ្យដោះដូរបានណាបានក្បាលដោះដូរយូរទីនៅក្រៅមួយពីរទៅទេហើយវត្តនេះក៏គួរសមហើយជាប្រភេទ digital ដែលយើងអាចកំណត់អំពែដូចកំណត់ខ្យល់វាដោយមើលតាមលេខនេះគឺមានលេខនេះ digital ហើយនេះអាចសេរីបានណាហើយចំពោះអាអូម៉ែត3នេះក៏មានវិញហើយណាអូម៉ែតដែរសេះមកមកយកមកបានអញ្ចឹងខ្ញុំឡើយនេះគឺមានទូស្តុកដែរគឺយកមកធ្វើឆាតអូតេសនេះតែ2ទេអញ្ចឹងសិស្សនេះអាចមនុស្សរត់ទិញអីក៏នឹងបានសណ្ឋានឯបានកំងតែអត់បានអីវ៉ាន់ឆាន់មកគ្រូរូបភ្លេចអញ្ចឹងអាចឆាន់មកគ្រូណាហើយចំពោះអានេះអាប្រវិសរីថ្មីនេះវាកាន់នេះវាមុខតូចតូចណាប៉ុន្តែពួកអាក្បាល4ក្បាល4ហ្នឹងក្បាល8ទឹះហ្នឹងអញ្ចឹងពួកឧបករណ៍អេឡិចត្រូនិកត្រីថ្មីវាប្រើភ្នាក់ពីដើមវាប្រើពួកហ្នឹងមិនថាទូរស័ព្ទមិនថាឧបករណ៍អេឡិចត្រូនិកអេស្រីថ្មីថ្មីទេគឺវាប្រើខ្សែតិចតូចអញ្ចឹងថាត្រង់នេះអាចរត់ទាំងហ្នឹងក៏បានដែរជាងទិញមកជុំទៅទៅអានេះគឺ $16ណា $6វាមានផ្លែវា2 4 5ហើយនឹងអស់ជាប់វាមួយទៀត6អូខេ